ទ្រតុស្នីកជនជាទីគោរពសូមបងប្អូនអរំមកទទួលជ្រាបអំពីព័ត៌មានបច្ចេកវិទ្យាថ្មីមួយគឺយើងលើយកបបព័ន្ធទៅនឹងក្រុមហ៊ុន Microsoft ដោយដែលទស្សនិកជនបានជ្រាបរួចមកហើយថាក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិក Microsoft ទើបតែប្រកាសបញ្ហាណីនៅក្នុងប្រព័ន្ធដំណើរការថ្មីមួយនោះគឺ Windows 11កាលពីពេលថ្មីៗនេះដោយនៅក្នុងនោះគឺមានបញ្ចូលនៅក្នុងការពិធីក៏ដូចជាមុខងារជាច្រើនដើម្បីឲ្យអ្នកប្រើប្រាស់មានភាពងាយស្រួលប៉ុន្តែអ្វីដែលគេចាប់អារម្មណ៍បំផុតនោះគឺក្រុមហ៊ុន Microsoft បានដាក់បញ្ចូលនៅកម្មវិធី Skype មកជាមួយឡើយដោយដាក់នៅកម្មវិធី Microsoft Teams ចំនួនវិញហើយដូច្នេះតើមានសំណួរចោទសួរថាតើ Microsoft បានបោះបង់ចោលនៅកម្មវិធី Skype ឬយ៉ាងណាដូច្នេះដើម្បីទទួលជ្រាបនៅព័ត៌មាននេះកាន់តែលំអិតសូមមិនចេញឲ្យលោកអ្នកនាងទស្សនានិងស្ដាប់សិក្ខាវិទិការបន្តដោយតទៅ ក្រុមហ៊ុនបច្ចេកវិទ្យាកម្មវិធីអាមេរិក Microsoft បានប្រកាសបង្ហាញប្រព័ន្ធដំណើរការថ្មីគឺ Windows 11កាលពីពេលថ្មីៗនេះដែលនៅក្នុងនោះបានបញ្ចូលកម្មវិធីនិងមុខងារជាច្រើនដែលផ្ដល់នៅភាពងាយស្រួលទៅដល់អ្នកប្រើប្រាស់ប៉ុន្តែអ្វីដែលជាទីចាប់អារម្មណ៍បំផុតនោះគឺថា Microsoft មិនបានបញ្ចូលកម្មវិធី Skype មកជាមួយឡើយបែជាដាក់បញ្ចូលនៅកម្មវិធី Microsoft Teams ជំនួសវិញបែបប៉ុនតំណឹងចំណុចនេះត្រូវបានផ្សព្វផ្សាយព័ត៌មានធំជាច្រើននៅលើពិភពលោកបានចុះផ្សាយជាអតីត ឲ្យលឹកឡើងជាសំណួរថាតើ Microsoft បានសម្ລັບកម្មវិធី Skype ចោលឬយ៉ាងណាអ្នកខ្លះទៀតបានចុះផ្សាយថាលីហើយ Skype បើតាមការចេញផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃទី27ខែមិថុនាឆ្នាំ2021បាននិយាយថាក្រុមហ៊ុន Microsoft ហាក់ដូចជាលុបបំបត្តិនៅកម្មវិធី Skype ឬបោះបង់ Skype ចោលព្រោះថាកាលពីជាង10ឆ្នាំមុនកម្មវិធីមួយនេះ ទទួលបានការពេញនិយមជាខ្លាំងនៅលើមុខងារខលតាមប្រព័ន្ធអនឡាញប៉ុន្តែក្រោយពី Microsoft តែងយកឃើញថាកម្មវិធីមួយនេះបានបាត់មុខឆឹងតែម្ដងក្រុមហ៊ុន Microsoft បានតែងកម្មវិធី Skype កាលពីជាង10ឆ្នាំមុននៅក្នុងតម្លៃ8.5ពាន់លានដុល្លារអាមេរិកដែលជាការតែងលក់មួយថ្លៃបំផុតនិងមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រនៃពិភពលោកក្រុមហ៊ុនបច្ចេកវិទ្យាដោយកាលពីចំនួននោះ Skype មានការពេញនិយមនិងទទួលបានការដោនឡូតរហូត ទៅជៀង1000នៀនដងនឹងមានអ្នកប្រោសប្រាស់រាប់10លានអ្នក លោក Steve Ballmer អតីតនាយកប្រតិបត្តិក្រុមហ៊ុន Microsoft និងជាអ្នកសម្ raiz ចិត្តទាំងកម្មវិធី Skype បាននិយាយថាយើងនឹងបង្កើតការដំណាក់ទំនងមួយដ៏អស្ចារ្យនឹងពិតៗតែម្ដងនាពេលអនាគតដែលសម្ដីនេះត្រូវបានគេលើកឡើងនៅពេលនេះថាក្រុមហ៊ុន Microsoft អាចនឹងធ្វើការរួមបញ្ចូលគ្នាទៅក្នុងកម្មវិធី Skype ជាមួយនឹង Microsoft Teams ឬកម្មវិធី Microsoft Teams ត្រូវបានប្រសោតជំនី២ផ្ទៃរបស់ Skype នៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះអ្នកប្រោរប្រាស់ជាច្រើនបាន ចុះជាសំណួរថាហេតុអ្វីបានជាកម្មវិធី Sky ពិបាកប្រើជាមួយនឹងកុំព្យូទ័រថ្មីថ្មីនឹងចេះតែមានបញ្ហាខ្លះដែលអ្នកខ្លះទៀតបានលើកឡើងថាហេតុអ្វីបានជា Sky មិនមានការអាប់ដេតអ្វីថ្មីបន្តិចសោះអញ្ចឹង លក្ខណៈរបស់អ្នកប្រើប្រាស់ទាំងនោះបានធ្វើឡើងគណៈដែលកម្មវិធី WhatsApp របស់ក្រុមហ៊ុន Facebook និងកម្មវិធីដទៃទៀតដូចជា Telegram និង Zoom បានធ្វើការអាប់ដេតនៅលក្ខណៈពិសេសជាច្រើនរួមទាំងមុខងារ call ជា video ជាមួយនឹងគុណភាពល្អគួរបញ្ជាក់ផងដែរថា Skype ត្រូវបានគេដាក់ឲ្យប្រើប្រាស់ជាផ្លូវការកាលពីឆ្នាំ2003និងក្រោយមកប្រហែលឆ្នាំកម្មវិធីមួយនេះទទួលបានការពេញនិយមយ៉ាងខ្លាំងទៅលើមុខងារ call តាម online រហូតដល់ Microsoft ហ៊ានចំណាយ 8. រំពាល់លីនដូឡាដើម្បីទិញយកប៉ុន្តែនៅពេលនេះបែរជាស្ងាត់ឈឹងទៅវិញ